កាត់ដុំនេះទៅមកបាទធំធំអាប៉ែនសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសខ្មែរផងដែរអញ្ចឹងអាថ្ងៃនេះគឺទី28មិថុនា2022អញ្ចឹងអាថ្ងៃនេះគឺព្រះសង្ឃអង្គសាមណេរនៅក្នុងទីអារាមបស្លែងភូមិព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបអញ្ចឹងបានមកជួយធ្វើការកាត់ដីដើម្បីចាក់សាបក្រាលនៅក្នុងទីអារាមវត្តស្លែងអញ្ចឹងអាថ្ងៃនេះគឺសាមណេរនៅក្នុងទីអារាមវត្តស្លែងគឺអត់បាននិមន្តទៅសិក្សារៀនសូត្រទេអញ្ចឹងនេះគឺព្រះអង្គមកជួយកាប់ដីបោកដីដើម្បីចាក់សាបក្រានៅក្នុងទីអារាមវត្តស្លែងអញ្ចឹងឥឡូវនេះគឺព្រះសង្ឃគឺកំពុងតែធ្វើការកាប់ដីអញ្ចឹងកាប់ដីបោកដីចេញអញ្ចឹងបោកដីចេញហើយយើងដាក់ថ្មធំអញ្ចឹងថ្មធំយើងកាប់ដីចេញយើងដាក់ថ្មធំចំនួនចឹងពុកម៉ែបងប្អូនជនរួមជាតិខ្មែរជាហូហែទាំងនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសខ្មែរផងដែរអញ្ចឹងដំណើរការចាក់សាបក្រាលនៅក្នុងទីអារាមស្លែងភូមិព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺមានការចូលរួមពីព្រះសង្ឃដែលរស់នៅទីក្រុងប៉ារីសជាប្រទេសបារាំងជាមួយនឹងពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសមានសហរដ្ឋអាមេរិកផងមានប្រទេសកាណាដាផងនិងប្រទេសបារាំងផងអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងទី1គឺព្រះភិក្ខុទូចសារិទ្ធតែព្រះអង្គគង់នៅទីក្រុងប៉ារីសអញ្ចឹងប្រទេសបារាំងអញ្ចឹងព្រះអង្គមានសទ្ធាជាថ្លាដើម្បីចូលរួមនៅក្នុងដំណើរការចាក់សាបក្រានៅក្នុងទីអារាមស្លែងភូមិព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបគឺចំនួន300ដុល្លារអញ្ចឹង300ដុល្លារគឺស្មើនឹង10ការ៉េពុកម៉ែបងប្អូនអញ្ចឹង300ដុល្លារស្មើនឹង10ការ៉េទី2គឺឧបាសិកាយិន1ឡាងឧបាសិកាយិន1ឡាងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនិងឧបាសិកាសេក1ហួរទីក្រុងរូម៉ង់ខេត្តវ៉ាឡង់ប្រទេសបារាំងអញ្ចឹងមានសទ្ធាជាថ្លាចូលបុណ្យចាក់សាបក្រាលនៅក្នុងទីអារាមស្លែងគុំព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបចំនួន130ដុល្លារទី3គឺឧបាសកហ៊ុនម៉ានឧបាសកហ៊ុនម៉ាននិងឧបាសិកាហ៊ួយចន្ទធូនិងកូនចៅទីក្រុងខុនស្វីលរដ្ឋណอสកាโรไลนาសហរដ្ឋអាមេរិកចឹងអាចុបនចាក់សាប100ដុល្លារនឹងជូនដល់ខ្ញុំបាទដែលជាអ្នកកាន់កាមេរ៉ាហើយក៏ជាអ្នកកាន់នៅដំណើរការចាក់សាបគឺជាជាងចាក់សាបក្រានៅក្នុងទីអារាមបុស្លែងនេះ
ឺចំនួន50ដុល្លារផងដែរជើងទី4គឺគ្រូសាបងសុភាពគួងនិងភឿនសាន់តាវលខេតម៉េះប្រទេសបារាំងចឹងចូលបនចាក់សាគឺ200ដុល្លារទី5គឺលោកអឹងប៊ុនណាតទីក្រុងណកវៀលរដ្ឋម៉ារីឡែនសហរដ្ឋអាមេរិកចឹងអាចចាក់សាគឺ100ដុល្លារទី6គឺឧបាសកសេងស្រុនស្រេងឧបាសិកាតាំងសុយគៀងនិងកូនចៅទីក្រុងអិនណូវៀលខេត្តអង់តារីយ៉ូប្រទេសកាណាដាចឹងគាត់មានសទ្ធាជាថ្លាគឺចូលបុណ្យចាក់សាបនៅក្នុងទីអារាមវត្តស្លែងគឺចំនួន100ដុល្លារកាណាដាហើយក៏មានសទ្ធាជាថ្លាចូលបុណ្យចូលព្រះវិសាខាមុខនេះនៅក្នុងទីអារាមវត្តស្លែងចំនួន100ដុល្លារកាណាដាផងដែរហើយក៏មានសទ្ធាជាថ្លាជួយទ្រទ្រង់នៅក្នុងដំណើរការសិក្សារៀនសូត្រក៏ដូចជាដំណើរការទ្រទ្រង់សាលារៀនព្រះសង្ឃវត្តស្លែងភូមិព្រិញឃុំជីក្រែងស្រុកជីក្រែងខេត្តសៀមរាបដែលកំពុងតែបើកនៅដំណើរការបង្ហាត់បង្រៀនសិក្សាអនុសិស្សផ្នែកភាសាអង់គ្លេសគឺចំនួន100ដុល្លារផងដែរអញ្ចឹងអាការពីថ្ងៃមុនបងប្អូនគឺខ្ញុំបានចាត់ចែងថវិការបស់ឧបាសកសេងជនស្រេងគឺផ្នែកចូលព្រះវស្សាអញ្ចឹងផ្នែកចូលព្រះវស្សាគឺសម្បត្តិបានប្រគេនដល់ពីគ្រូចៅអធិការនៅក្នុងទីអារាមវត្តស្លែងគឺព្រះអង្គពុំមានទុនកៅអញ្ចឹងបានចប់សពគ្រប់ហើយព្រះអង្គជាគ្រូចៅអធិការក៏បានថ្លែងនៅអំណរអរគុណបានដល់ម្ចាស់សទ្ធាដែលរស់នៅក្រៅប្រទេសរួចរាល់ជាស្ថាពរហើយអញ្ចឹងយើងនៅពីដំណាក់កាលពុកម៉ែបងប្អូនគឺដំណាក់កាលចាក់សាបហើយនឹងដំណាក់កាលផ្ដល់ជំនួយមនុស្សធម៌ដល់ចាស់ជរាគឺឧបាសកហែមលួនអញ្ចឹងថ្ងៃនេះគឺមកបន្តនៅដំណើរការចាត់ចែងគឺចាត់ចែងចាក់សាបក្រាលក្នុងទីអារាមវត្តស្លែងចឹងដំណើរការចាក់សាបក្រាលនៅក្នុងទីអារាមវត្តស្លែងនេះពុកម៉ែបងប្អូនគឺកម្រោងគឺចាក់ពេញមកវត្តចឹងចាក់ពេញមកវត្តគឺឃ្លីទីធ្លាវត្តមានប៉ុណ្ណាគឺយើងចាក់ប៉ុណ្ណឹងតែមិនដឹងជាបានប្រមាណទេពុកម៉ែបងប្អូនចឹងទាំងអស់នេះគឺសទ្ធាជាសទ្ធាជាថ្លារបស់ពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសដែលមានសទ្ធាជាថ្លាឲ្យចូលរួមនៅក្នុងដំណើរការអបផ្សេងផ្សេងនៅក្នុងទីអារាមវត្តស្លែងជាពិសេសគឺដំណើរការចាក់សាបដំណើរការទ្រទ្រង់សាលារៀនគឺដំណើរការកសាងកុដិដែលមានកំពស់ពីជាន់ដែលដំណាំកសាងដោយគ្រូចារិកានៅក្នុងទីអារាមវត្តស្លែងអញ្ចឹងក៏មានសទ្ធាជាថ្លាពីពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសផងដែរគឺនៅទីក្រុងឡុងបិចគឺមានឧបាសកឡាយឈូកឧបាសកឡាយឈូកឧបាសិកាញនសាអែមនិងកូនចៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកជាងដែលគាត់មានសទ្ធាជាថ្លាចូលបុណ្យពុកម៉ែបងប្អូនគឺចូលបុណ្យចាក់សាបក្រាលក្នុងទីអារាមវត្តស្លែងគឺ60ដុល្លារពុកម៉ែបងប្អូនគឺកាត់ចូលយូរហើយប៉ុន្តែយើងមិនទាន់បានចាត់ចែងចាក់ជូនគាត់ទេដោយសារតែវាតិចតួចចឹងហើយយើងសន្សំសិនយើងសន្សំបានច្រើនបានការ៉េគឺយើងចាក់ចឹងហើយយើងចាក់ជូនគាត់តែនៅក្នុងថ្ងៃនេះគឺចាត់ចែងសរុបគ្នាពុកម៉ែបងប្អូនគឺសរុបទាំងអស់ទាំងលើកមុននិងលើកក្រោយអញ្ចឹងការពីលើកមុនគឺឧបាសកឡាឈូកឧបាសិកាញនសាអែមនិងកូនចៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាអាមេរិកអញ្ច
្ងអាចមានសទ្ធាចូលបុណ្យចាក់សាបក្នុងទីអារាមវត្តស្លែងគឺចំនួន60ដុល្លារអញ្ចឹងអាស្មើនឹង2ម៉ែត្រការ៉េផងដែរអញ្ចឹងយើងបូកសរុបរួមគ្នាអញ្ចឹងពុកម៉ែបងប្អូនខ្ញុំបាទសូមថ្លែងនៅអំណរអគុណនឹងប្រកេនពោដល់ព្រះភិក្ខុដែលជាព្រះសង្ឃនៅក្នុងទីក្រុងប៉ារីសគឺភិក្ខុឡាច់ព្រះភិក្ខុទូតសារិទ្ធអញ្ចឹងព្រះអង្គព្រះភិក្ខុទូតសារិទ្ធដែលរស់នៅទីក្រុងប៉ារីសប្រទេសបារាំងអញ្ចឹងចូលបុណ្យចាក់សា300ដុល្លារអញ្ចឹងព្រមទាំងពុកម៉ែបងប្អូនដែលមានសទ្ធាជាថ្លាដែលមានឈ្មោះនៅខាងលើដែលខ្ញុំបានជម្រាបជូនខាងលើនេះគឺសូមប្រកេនពរនិងសិទ្ធពោជ័យសិរីសួស្តីជ័យជំនាញគុលពីបុលសុខគ្រប់ប្រការកើតមានដល់ពុកម៉ែបងប្អូនដែលមានសទ្ធាជាថ្លាក្នុងថ្ងៃនេះសូមសំប្រកបជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈអតិថនៈកបីក្លៀងក្លៀតឡើយចឹងឲ្យពុកម៉ែបងប្អូនគឺដំណើរការចាក់សាបក្រាលក្នុងទីអារាមវត្តស្លែងនៅពេលនេះគឺកំពុងតែឲ្យចាប់ផ្ដើមហើយពុកម៉ែបងប្អូនគឺព្រះសង្ឃនៅក្នុងទីអារាមវត្តស្លែងព្រះសង្ឃអង្គសាមណេរនៅក្នុងទីអារាមវត្តស្លែងគឺកំពុងតែខ្នះខ្នែងជួយកិច្ចការងារកសាងផងព្រះអង្គឆ្លៀតពេលផងចឹងព្រះអង្គនិមន្តទៅសិក្សារៀនសូត្រផងអាចឆ្លៀតពេលជួយការងារកសាងសមិទ្ធផលនៅក្នុងទីអារាមវត្តអាស្លែងផងហើយដំណើរការចាក់សាបនេះពុកម៉ែបងប្អូនគឺយើងត្រូវការច្រើនទៀតត្រូវការច្រើនទៀតអញ្ចឹងសូមអំពាវនាវទៅដល់ពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសអញ្ចឹងបងប្អូនមានសទ្ធាជាថ្លាចង់ចូលរួមក្នុងដំណើរការចាក់សាបសូមអញ្ជើញតាក់ទងតាមរយៈលេខទូរស័ព្ទរបស់ខ្ញុំបាទផ្ទាល់គឺ0775488474ពុកម៉ែបងប្អូនអញ្ចឹងហើយយើងនៅត្រូវការច្រើនតទៅទៀតអញ្ចឹងអរគុណពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសដែលមានសទ្ធាជាថ្លាជួយទ្រទ្រង់ក្នុងដំណើរការបង្ហាត់បង្រៀនដំណើរការកសាងអាកតដំណើរការចាក់សាក្រៅក្នុងទីអារាមវត្តស្លែងនេះអញ្ចឹងសូមពុកម៉ែបងប្អូនគឺទស្សនានៅអតិថិភាពនៃការចាក់សាបដូចតទៅអូនណាអបបានហើយYeah.